ແລະອົມແນັກພຽມແນັກນັ້ນຍົນຖ້າຍັງຕຽມຕຽວຢູ່ຕະທໍຄືກະຕົກໄມ້ກະຫົມແມ່ນເດຈ້າໃຫ້ລອງໄດ້ຖ້າບ້ານຊູດົມນ້ອງລອງອົມຍົນຫມົດໄດ້ ការសោកផ្លូវចិត្តរបស់គាត់គឺការសារភាពរបស់គាត់ដោយគាត់បានតាមបរិយាកាសសង្គមនាសម័យហ្នឹងតែខ្ញុំចូលតាគាត់អត់មានកំហុសអីទេបងសូមអញ្ជើញមកចូលរួមទស្សនាកុនឯកសារអំពីការកាត់ទោសក្រុមខ្មែរក្រហមដែលបានផលិតឡើងដោយកូនខ្មែរមួយរូបឈ្មោះ Michael Siu នឹងចាក់បញ្ចាំងជូនមើលដោយឥតគិតថ្លៃនៅថ្ងៃប្រហោះទី2ខែកុម្ភៈខាងមុខនេះនៅរោងកុនមហាវិទ្យាល័យ ទីក្រុង Long Beach ចាប់ពីម៉ោង7កន្លះរហូតដល់ម៉ោង8កន្លះល្ងាច